អនុញ្ញាតគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាទាំងប្រុសទាំងអូនៗជាទីមេត្រីក្ដៅៗទីបំផុតព្រះដេចគុណឡុងចន្ទថាបានលាចាក់សិក្ខាបទហើយខេតតាកៅកាលពីពេលថ្មីៗនេះបន្តពីមានរឿងរ៉ាវបែកធ្លាយសំលេងវីដេអូព្រះសង្ឃឡុងចន្ទថាឆាតតងស្រីញ៉ែស្រីបបួលស្រីណាត់ជួបរួចមក បានបង្កឲ្យមានការរីកគុនខ្លាំងដោយមានសាព័រមេនចុះផ្សាយចរើនផងនោះរហូតដល់សំដាញ់សងនីយុបានចេញវិធានការក្តៅដោយតម្រូវឲ្យព្រះសង្ឃលងចន្ទថាចូលមកដោះស្រាយនៅសាលាគណៈខេត្តតាកែវវត្តតំក្រុងដូនកែវជាកស្ដែងក្រោយពីបានចូលមកដោះស្រាយរួចមកព្រះដេចគុណលងចន្ទថាដែលគង់នៅវត្តភ្នំបូរីឃុំព្រែកតូល ស្រុកអង្គរបុរីខេត្តតាកែវបានសម្រេចយល់ព្រមលេជាសិក្ខាបទស្គឹកនៅថ្ងៃទី4ខែឧសភាឆ្នាំ2020នេះបន្តពីបែកធ្លេយសាសំលេងឆាតឆ្លងឆ្លើយជាមួយនារីកន្លងទៅដោយយោងតាមអត្តន័យនៅក្នុងកិច្ចសន្យាព្រះសង្ឃលងចន្ទថាបានរៀបរាប់ឲ្យដឹងថាខ្ញុំព្រះករុណាអាត្មាភាពភិក្ខុលងចន្ទថាគង់នៅវត្ត ក្នុងបូរីខុំព្រៃផ្ដលស្រុកអង្គរបូរីខេត្តតាកែវដោយពេលថ្មីថ្មីនេះមានសំឡេងបៃធ្លាយតាម Facebook ជាមួយនឹងส្ត្រីម្នាក់ដែលនាំឲ្យប៉ះពាល់ដល់វិស័យព្រះពុទ្ធសាសនានិងសង្គមជាតិបើកិនជាទោសក្នុងព្រះវិន័យមិនដល់ធ្នាក់សឹកទេប៉ុន្តែដើម្បីកុំឲ្យខូចដំឡៃព្រះពុទ្ធសាសនាខ្ញុំព្រះករណាអាត្មាភិទ្ធសូមលាចាក់សិក្ខាបੰត 4ខែ5ឆ្នាំ2020អាស្រ័យដូចបានទូលប្រកេនព្រះមេគុណខេត្តតាកែវសុំព្រះមេត្តាអនុញ្ញាតដោយក្តីអនុគ្រោះបញ្ជាក់ការលេជាសិក្ខាបទនេះដោយស្ម័គ្រចិត្តមិនបានបង្ខិតបង្ខំអអ្វីទាំងអស់ក្រែងពុំប្រកតខ្ញុំព្រះករុណាសូមប្តេជ្ញាជាសមគល ចានៅពេលនេះបន្ទាប់ពីមានរឿងរ៉ាវក៏ក្រើកពេញបណ្ដាញសង្គមនោះព្រះដាចិគុនលងចន្ទថាបានលេចៈសិក្ខាបទហើយដែល ਲੋ កបានបញ្ជាក់ថាបើតាមព្រះវិន័យក្នុងព្រះពុទ្ធសាសនាគឺមិនដល់ឋានៈសឹកនោះទេប៉ុន្តែដើម្បីកុំឲ្យខូចដំឡៃព្រះពុទ្ធសាសនាលោកក៏សុំលេចៈសិក្ខាបទតែម្ដងចាហើយតាក់ទងនឹងពរមេនីដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នា សូមជួយ subscribe និងគ្រប់កណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា